សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី1ខែធ្នូឆ្នាំ2017នេះសំតោះនៅរាត្រីថ្ងៃសុក្រទី1ខែធ្នូឆ្នាំ2017នេះខ្ញុំសុភចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចចាប់ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះគ្មានសមាជិកក្រុមប្រឆាំងកាន់តំណែងក្នុងគណៈរដ្ឋមន្ត្រីថ្មីនៃប្រទេសស៊ីមបាវេទេរបាយការណ៍ថ្មីថ្មីនិយាយថាត្រឹមក្រុងនឹងតែងតាំងនាយក CIA ឲ្យជំនួសលោករដ្ឋមន្ត្រីកាបតេ Rex Tillerson រដ្ឋាភិបាលត្រឹមមិនបានអំពាវនាវឲ្យមានការផ្លាស់ប្ដូររបបគ្រប់គ្រងក្នុងប្រទេសកូរ៉េខាងជើងទេនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីសហគមន៍រោងចក្រកាត់ដេរនៅកម្ពុជាស្នើឲ្យសហគមន៍អន្តរជាតិគំរូវិធានការហិរញ្ញវត្ថុលើកម្ពុជាតបទៅនឹងស្ថានភាពនយោបាយបច្ចុប្បន្នលោកសុបអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាក្នុងនាមជាពលរដ្ឋម្នាក់ក៏បានថ្លែងស្របទៅនឹងការស្នើសុំនេះដែរក្នុងនាមជាប្រជាពលរដ្ឋម្នាក់ខ្ញុំយល់ថាគួរតែប្រទេសធំធំប្រទេសដែលមានទំនាក់ទំនងជាមួយគ្នាល្អតាមវិសាបោះឲ្យគួរតែពិនិត្យពិចារណាហើយនឹងសេចក្តីរាយការណ៍អំពីក្រុមហ៊ុនចិនចំនួន2សន្យាជាមួយលោកហ៊ុនសែនថានឹងដាក់វិនិយោគបន្ថែមចំនួន7,000 ដុល្លារមកកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតអរគុណលោក Emerson Mnangagwa ប្រធានាធិបតីទើបទទួលដំណែងការពារពេលថ្មីៗនេះនៃប្រទេសស៊ីមបាវេក្នុងទ្វីបអាហ្វ្រិកបានតែងតាំងពួកមន្ត្រីយោធាជាន់ខ្ពស់ឲ្យកាន់ដំណែងជាន់ខ្ពស់នៅក្នុងគណៈរដ្ឋមន្ត្រីរបស់លោកសេចក្តីប្រកាសនេះបានត្រូវធ្វើឡើងការពីយប់ថ្ងៃប្រហោះតាមទូតរដ្ឋពួកសមាជិកនៃក្រុមប្រឆាំងមិនបានត្រូវរួមបញ្ចូលក្នុងគណៈរដ្ឋមន្ត្រីនេះដែលមានសមាជិក22នាក់ទេហើយការនេះបានបំបាត់សេចក្តីសង្ឃឹមថាលោក Mnangagwa នឹងស្វាស្វែងបង្កើតបរិយាកាសនយោបាយមួយមានការរួមបញ្ចូលច្រើនជាងលោក Robert Mugabe ដែលកាន់តំណែងមុនលោកលោក Mugabe អាយុ93ឆ្នាំដែលបានគ្រប់គ្រងប្រទេសនេះក្នុងផ្នែកខាងត្បូងនៃទ្វីបអាហ្វ្រិកចំនួន37ឆ្នាំបានលាលែងចេញពីតំណែងនៅក្រោមគំនិតសង្កត់ការពីសប្តាហ៍មុននៅក្រោយកងយោធាបានដកលោកចេញពីអំណាចហើយលោកបានបាត់បង់ការគ្រប់គ្រងរបស់ពួកសមាជិកសភានៃគណៈបក ZANU PF ដែលជាគណៈបកគ្រប់គ្រងប្រទេសរបស់លោកលោក Sibusio Moyo ដែលជាឧត្តមស្នងនាយកងទ័ពជើងគោកដែលបានប្រកាសតាមទូរទស្សន៍រដ្ឋអំពីការកាន់កាប់រដ្ឋាភិបាលដោយកងយោធានិងអំពីលោក Mugabe ជាប់ឃុំឃាំងនៅក្នុងផ្ទះបានកាត់អំណាចជារដ្ឋមន្ត្រីកាបតេថ្មីលោក Piran Shiri មានបញ្ជាការកងទ័ពអាកាសកាន់តំណែងជារដ្ឋមន្ត្រីក្រសួងដីធ្លីនិងកសិកម្មអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington ការងាររបស់លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Tillerson ជាថ្មីម្ដងទៀតហាក់ដូចជាស្ថិតក្នុងភាពមានគ្រោះថ្នាក់កាលពីថ្ងៃប្រហោះបន្ទាប់ពីមានសេចក្តីរាយការណ៍ថ្មីៗដែលថាប្រធានាធិបតី Donald Trump ចង់យកនាយកទីភ្នាក់ងារស៊ើបការណ៍សង្កាត់ CIA លោក Mike Pompeo មកជំនួសលោកក្នុងពេលប៉ុន្មានសប្តាហ៍ខាងមុខនេះបណ្ដាញផ្សាយព័ត៌មានមួយចំនួនដែលបានដកស្រង់សម្ដីមន្ត្រីសេដ្ឋកិច្ចមានចន់ខ្ពស់ដែលសុំមិនបញ្ជាក់ឈ្មោះនោះបានរាយការណ៍ថាទំនាក់ទំនងរវាងលោកត្រឹមនិងលោក Tillerson មានភាពល្អកកក្នុងឆ្នាំនេះហើយថាលោកប្រធានាធិបតីចង់យកនាយក CIA ដែលលោកនិយាយត្រូវគ្នាជាងមកជំនួសវិញសមាជិកព្រឹទ្ធសភាខាងគណៈបក្សសាធារណរដ្ឋមកពីរដ្ឋ Arkansas លោក Tom Cotton ដែលជាអ្នកគ្រប់គ្រងលោកត្រឹមយ៉ាងខ្លាំងលើរឿងសន្តិសុខនោះត្រូវគេរាយការណ៍ថានឹងឡើងកាន់តំណែងជំនួសលោក Pompeo ជាប្រធាន CIA
ក្រោយពីបានអំពាវនាវប្រទេសទាំងអស់ឲ្យកាត់ចំណងតាក់ទងជាមួយនឹងប្រទេសកូរ៉េខាងជើងនៅក្រោយការបាញ់ពិសោធន៍កំជួយប្លង់អន្តរទ្វីបកាលពីពេលថ្មីៗនេះរបស់ប្រទេសនេះរដ្ឋបាលត្រឹមមិនបានអំពាវនាវឲ្យមានការបដូរការផ្លាស់ប្តូររបបគ្រប់គ្រងទីនៅក្នុងទីក្រុងភ្យូយ៉ាងកាលពីថ្ងៃប្រហ័សលោកស្រីសារ៉ាហកប៊ីមន្ត្រីសំទុះអ្នកនាំពាក្យនៃក្រសួងសេដ្ឋកិច្ចនៃសេដ្ឋវិមានបាននិយាយនៅក្នុងការឆ្លើយតបនឹងសំណួរមួយរបស់ VOA នៅក្នុងការធ្វើសន្និសីទប្រចាំថ្ងៃនៅឯសេដ្ឋវិមានថារដ្ឋបាលនេះមិនផ្ដោតការយករដ្ឋបាលនេះកំពុងផ្ដោតការយកចិត្តទុកដាក់លើបញ្ហាធំនៅពេលដែលតកតងនឹងប្រទេសកូរ៉េខាងជើងគឺការធ្វើឲ្យឧបទ្វីបកូរ៉េមិនមានអាវុធបរិមាណុនេះជាអាទិភាពលេខ1របស់យើងនៅពេលនេះលោកស្រីបានមានប្រសាសន៍បន្ថែមថាគ្មានអ្វីលើសពីនេះទេនៅពេលនេះស្ដីអំពីអតិភិបស្ដីតកតងទៅនឹងប្រទេសកូរ៉េខាងជើងកាលពីពេលមុននោះកាលពីថ្ងៃប្រហ័សប្រធានាធិបតីដូណាល់ត្រាំបាននិយាយថាហាក់ដូចជាគ្មានអ្វីទេផ្លាស់ប្ដូរទេដែលតកតងនឹងគីមយុងអ៊ុនដែលជាមនុស្សចំនួនទី3នៃបណ្ដាពួកមេដឹកនាំរបស់ប្រទេសនេះដែលត្រូវតែដកចេញពីតំណែងនៅថ្ងៃសុក្រនេះសម្ដេចប៉ាហ្វ្រង់ស៊ីសបានបំពុះបព្វជិតកាតូលិក16នាក់នៅក្នុងពិធីសូត្រធម៌ក្រៅអាគារនៅក្នុងរដ្ឋធានីនៃប្រទេសបង់ក្លាដេសមានមនុស្សប្រមាណ100នាក់បានចូលរួមក្នុងពិធីសូត្រធម៌នេះនៅក្នុងអូឈានសារាវ៉ាឌីឧទ្យាននៃទីក្រុងដាកាមានដឹកនាំអង្គនេះនៃក្រុមអ្នកកាន់គ្រឹះសាសនានិកាយកាតូលិកមានកំណត់នឹងជួបនៅពេលបន្ទាប់មកទៀតក្នុងថ្ងៃសុក្រនេះជាមួយពួកជនភៀសខ្លួនរ៉ូហីញ៉ាកាន់សាសនាអ៊ីស្លាមដែលបានរត់គេចខ្លួនចេញពីប្រទេសភូមាសម្ដេចប៉ាបានចំណាយពេលវេលា4ថ្ងៃនៅក្នុងប្រទេសភូមានិមន្តពេលព្រះអង្គយាងទៅកាន់ប្រទេសបង់ក្លាដេសកាលពីថ្ងៃប្រហ័សម្សិលមិញពួកសកម្មជនខាងសិទ្ធិមនុស្សបានរិះគន់សម្ដេចប៉ាហ្វ្រង់ស៊ីសដែលមិនបានមានប្រតិបន្ទូលយោងជាពិសេសដល់ពួកជនអមរុញ្ញាដែលពួកជនអបោភៈតិចត្រូវបដិសេធសិទ្ធិជាមូលដ្ឋានជាច្រើនទស្សវត្សរ៍ហើយនៅក្នុងប្រទេសភូមាដែលមានប្រជារាស្ត្រភាគច្រើនជាអ្នកគោរពព្រះពុទ្ធសាសនាជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីសហគមន៍រោងចក្រកាត់ដេរនៅកម្ពុជាស្នើឲ្យសហគមន៍អន្តរជាតិកំប្រៅវិធានការហិរញ្ញវត្ថុលើកម្ពុជាតបទៅនឹងស្ថានភាពនយោបាយបច្ចុប្បន្នក្រុមហ៊ុនចិនចំនួន2សន្យាជាមួយលោកហ៊ុនសែនថានឹងដាក់វិនិយោគបន្ថែមចំនួន7000ដុល្លារមកកម្ពុជាហើយនឹងសេចក្តីរាយការណ៍អំពីការកំណត់វិធីសាស្ត្រព្យាបាលថ្មីប្រឆាំងនឹងដុំសាច់មហារីកហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអ្នកជំនាញអង្គការសហប្រជាជាតិអំពីវិនិយោគឲ្យប្រទេសឡាវបង្កើនការគាំទ្រសម្រាប់កុមាររងគ្រោះពីការរំលោភបំពានផ្លូវភេទអូស្ត្រាលីត្រូវបានជំរុញឲ្យបង្កើនទំនាក់ទំនងជិតស្និទ្ធជាមួយចិនស្របពេលដែលឥទ្ធិពលរបស់សហរដ្ឋអាមេរិកចុះខ្សោយលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington សមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថា GMAC បានចូលរួមជាមួយក្រុមសហជីពដោយបានអំពាវនាវដល់ប្រទេសដែលជាទីផ្សារធំៗរបស់ផលិតផលកាត់ដេរកម្ពុជាដូចជាអាមេរិកនិងអឺរ៉ុបមិនឲ្យផ្សារភ្ជាប់រឿងនយោបាយទៅនឹងឧស្សាហកម្មកាត់ដេរនោះទេក្រុមនយោជកក៏បានអំពាវនាវឲ្យអ្នកបញ្ជាទិញបន្តគាំទ្រដល់ទំនិញកម្ពុជាដើម្បីប្រយោជន៍ជួយលើកស្ទួយជីវភាពរស់នៅរបស់ប្រជារាស្ត្រខ្មែរលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថា GMAC បានស្នើឲ្យអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិនានាកុំយកបញ្ហានយោបាយនៅក្នុងប្រទេសនេះមកបង្កភាពច្របូកច្របល់ដល់ឧស្សាហកម្មកាត់ដេរដែលនឹងនាំឲ្យមានផលប៉ះពាល់ជាអវិជ្ជមានដល់ជីវភាពរស់នៅរបស់កម្មករយ៉ាងហោចណាស់ជាង70ម៉ឺននាក់ដែលកំពុងធ្វើការក្នុងវិស័យនេះនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់ GMAC ដែលបានចេញផ្សាយជាសាធារណៈនាថ្ងៃសុក្រនេះយោងតាមសេចក្តីថ្លែងការណ៍របស់ GMAC ចុះថ្ងៃទី1ខែធ្នូឆ្នាំ2017នេះបានបញ្ជាក់ឲ្យដឹងថាអង្គការសហប្រជាជាតិស្ថានទូតបរទេសនានាសហភាពអឺរ៉ុបសហរដ្ឋអាមេរិកអ្នកបញ្ជាទិញនិងអ្នកពាក់ព័ន្ធផ្សេងទៀតមិនគួរប្រែក្លាយស្ថានភាពនយោបាយបច្ចុប្បន្នឲ្យទៅជាសកម្មភាពផ្សេងៗដែលបង្កផលប៉ះពាល់ជាអវិជ្ជមានដល់ការផលិតប្រចាំថ្ងៃនិងខ្សែសង្វាក់នៃការផ្គត់ផ្គង់នៅក្នុងឧស្សាហកម្មនេះ GMAC បានបញ្ជាក់ឲ្យដឹងក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនតាមនៃដើមថាយើងសូមរក្សាប្រតិបត្តិការដែលរលូននៃរោងចក្រជាសមាជិករបស់ពួកយើងចំនួន600រោងចក្រដែលបានផ្គត់ផ្គង់ខាងសេដ្ឋកិច្ចដល់កម្មករជាង70ម៉ឺននាក់
ហើយនឹងប្រជាពលរដ្ឋជាង2លានអ្នកទៀតដែលជាសមាជិកគ្រួសាររបស់ពួកគេរាល់នយោជកនិងនយោជិតព្រមទាំងសហជីពពាណិជ្ជកម្មបានកំពុងធ្វើការតាមធម្មតានិងដោយសុខសាន្តដើម្បីគាំទ្រពួកគេនិងសេដ្ឋកិច្ចប្រទេសកម្ពុជាកិច្ចអភិវឌ្ឍរបស់ពួកយើងរហូតមកដល់ពេលនេះបានស្រោចស្រង់ប្រជាពលរដ្ឋរាប់លាននាក់ឲ្យចេញផុតពីភាពក្រីក្រកិច្ចអភិវឌ្ឍបន្ថែមទៀតត្រូវតែមានជាចាំបាច់ដើម្បីជួយអ្នកផ្សេងទៀតដែលនៅក្រជីម៉ាក់បានថ្លែងបន្តក្នុងនេះដើមថាជីម៉ាក់សូមអំពាវនាវទៅដល់អ្នកទិញទំនិញអន្តរជាតិទាំងឡាយបន្តជួយគាំទ្រប្រទេសកម្ពុជានិងរួមចាក់សមាជិករបស់ពួកយើងទាំងអស់ដើម្បីធ្វើឲ្យគោលដៅសេដ្ឋកិច្ចរបស់ពួកយើងបានសម្រេចដែលគោលដៅនោះគឺសុខុមាលភាពល្អប្រសើរសម្រាប់ប្រជាជនកម្ពុជាទាំងអស់ការស្នើរបស់ជីម៉ាក់កើតមានឡើងក្រោយការអំពាវនាវរបស់ក្រុមសហជីពមួយចំនួនដែលបានស្នើឲ្យសហភាពអឺរ៉ុបកុំដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសកម្ពុជាសេចក្តីអំពាវនាវរបស់អ្នកការពារសិទ្ធិកម្មករនិងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាធ្វើឡើងបន្ទាប់ពីតុលាការកំពូលបានចេញសេចក្តីសម្រេចការពិភាក្សាខែវិច្ឆិកាដើម្បីរំលាយគណៈបកសង្គ្រោះជាតិការរំលាយបកជំទាស់សង្គ្រោះជាតិដែលទទួលការគ្រប់គ្រងពីម្ចាស់ឆ្នោតជាង 40% ក្នុងការបោះឆ្នោតកន្លងមកបានធ្វើឲ្យមានប្រតិកម្មធ្ងន់ធ្ងរពីសំណាក់សហគមន៍អន្តរជាតិរួមទាំងការព្រមានដាក់ការហុំព័ទ្ធសេដ្ឋកិច្ចផងដែរលោកខេនលូអគ្គលេខាធិការរបស់ជីម៉ាបានប្រាប់ VOA នៅថ្ងៃសុក្រនេះថាម្ចាស់រោងចក្រមិនបារម្ភខ្លាំងចំពោះវិធានការសេដ្ឋកិច្ចណាមួយដែលអាចធ្វើឡើងដោយសហគមន៍អន្តរជាតិដែលប្រកាន់ខ្ជាប់លទ្ធិប្រជាធិបតេយ្យនោះទេតែម្ចាស់រោងចក្រគ្រាន់តែលើកឡើងពីការបង្ការអំពីហានិភ័យនៅពេលខាងមុខយើងធ្វើ preventive maintenance ថាយើងបារម្ភខ្លាំងឬក៏យ៉ាងម៉េចទេបន្តែឃើញសហជីពទីចេញលិខិតដែរអញ្ចឹងយើងជាក្នុងនាមសមាគមយើងគិតថាយើងក៏ត្រូវយកចិត្តដាក់ណាហើយចេញ statement មួយបាយ chapter 2 chapter thing ហើយយើងយកចិត្តដាក់យើងមើលបញ្ហាហ្នឹងដែរលោកខេនលូបានបញ្ជាក់ដឹងបន្ថែមថារហូតមកដល់ពេលនេះมันមានសញ្ញានៃការថមថយសម្រាប់ការបញ្ជាទិញនោះទេលោកនិយាយថាអ្នកបញ្ជាទិញតែងតែសួរនាំអំពីការវិវត្តនៃស្ថានភាពនយោបាយនៅកម្ពុជាអត់មានថាថយទេសម្ដីមានអ្នកទីទិញគាត់តែកងមកសួរថាយើងយល់ខិនយ៉ាងម៉េចណាហើយហ្នឹងហើយគាត់មានអ្នកបញ្ជាទិញច្រើនដែលមកសួរអត់មានថាខិនថយឬក៏កម្មថយកម្មថយ order ពីសុខមកគាត់កាលពីថ្ងៃពុធក្រុមមេដឹកនាំសហជីពចំនួន5នៅក្នុងប្រទេសកម្ពុជាបានស្នើឲ្យសហភាពអឺរ៉ុបបែងចែកឲ្យដាច់ពីដំណើរការនយោបាយនិងពាណិជ្ជកម្មនៅក្នុងប្រទេសនេះដើម្បីបញ្ជាការដាក់គំនាបខាងហិរញ្ញវត្ថុនានាដែលអាចបង្កផលប៉ះពាល់ជាអវិជ្ជមានដល់កម្មករខ្មែររាប់សែននាក់ដែលកំពុងទាញបានផលប្រយោជន៍ពីឧស្សាហកម្មកាត់ដេរក្រុមសហជីពបានបញ្ជាក់នៅក្នុងលិខិតរបស់ខ្លួនផ្ញើទៅស្ថានទូតសហភាពអឺរ៉ុបកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2017ថាកម្ពុជាគឺជាប្រទេសដែលកំពុងអភិវឌ្ឍហើយក្នុងនោះសហគមន៍អឺរ៉ុបគឺជាបណ្ដុំនៃប្រទេសជាច្រើនដែលបានរួមចំណែកដ៏សំខាន់ក្នុងការអភិវឌ្ឍប្រទេសនេះបច្ចុប្បន្ននេះវិស័យកាត់ដេរនិងស្បែកជើងគឺជាវិស័យមួយដ៏សំខាន់ដែលបានជំរុញឲ្យមានកំណើនខាងសេដ្ឋកិច្ចនិងផ្ដល់ឱកាសការងារដល់ប្រជាពលរដ្ឋខ្មែរប្រមាណជា800,000នាក់ផលិតផលកាត់ដេរសម្លៀកបំពាក់និងស្បែកជើងប្រមាណជា 80% ត្រូវបាននាំចូលទៅកាន់ទីផ្សារអន្តរជាតិក្នុងនោះនាំចូលទៅកាន់ទីផ្សារសហគមន៍អឺរ៉ុបចន្លោះពី 40% ទៅ 50% លោកសុខអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងក្នុងនាមជាពលរដ្ឋមួយរូបថាសហគមន៍អន្តរជាតិរួមមានអាមេរិកនិងសហភាពអឺរ៉ុបនឹងមិនយកបញ្ហានយោបាយមកធ្វើបាបកម្មករនិងពលរដ្ឋខ្មែរចំនួន15លាននាក់នោះឡើយក្នុងនាមជាប្រជាពលរដ្ឋម្នាក់ខ្ញុំយល់ថាគួរតែប្រទេសធំៗប្រទេសដែលមានទំនាក់ទំនងជាមួយគ្នាល្អតាមវិសាមកហើយគួរតែពិនិត្យពិចារណាកុំយកមិនគេហៅថាមានបកប្រឆាំងមួយឬក្រុមបកប្រឆាំងមួយមកធ្វើឲ្យប្រជាពលរដ្ឋ15លាននាក់នឹងជាសន្តោសចំណាប់ខ្វាំងបោះដូរផលប្រយោជន៍ប្រជាជនទូទាំងប្រទេសជាមួយនឹងមនុស្សម្នាក់ពីរនាក់នឹងវាអត់ត្រឹមត្រូវបាទប្រទេសកម្ពុជាបាននាំចេញទំនិញទៅសហភាពអឺរ៉ុបក្នុងទឹកប្រាក់ 4,555 លានដុល្លារនិងនាំចូលទំនិញពីសហភាពអឺរ៉ុបក្នុងទឹកប្រាក់ 643 លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2016ប្រទេសកម្ពុជាក៏បាននាំចេញទំនិញទៅសហរដ្ឋអាមេរិកក្នុងទឹកប្រាក់ 2,814 លានដុល្លារអាមេរិកនិងនាំចូលទំនិញពីសហរដ្ឋអាមេរិកក្នុងទឹកប្រាក់ 285 លានដុល្លារអាមេរិកក្នុងឆ្នាំ2016នេះបើយោងតាមទិន្នន័យរបស់ការិយាល័យស្ថិតិរបស់សហភាពអឺរ៉ុប
និងការិយាល័យស្ថិតិរបស់អាមេរិកភ្លាមភ្លាមក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិស្ថានបេសកកម្មការទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាបានហៅការសម្រេចនោះថាជាជំហានមួយដ៏សំខាន់នៃការនាំប្រទេសកម្ពុជាឲ្យឃ្លាតឆ្ងាយពីប្រជាធិបតេយ្យសេរីពហុបកដែលបានដាក់តម្កល់ក្នុងរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាដែលទទួលបានការគាំទ្រពីដៃគូអន្តរជាតិរបស់កម្ពុជារួមទាំងសហភាពអឺរ៉ុបជាង2ទសវត្សរ៍មកនេះសហភាពអឺរ៉ុបបានបញ្ជាក់ឲ្យដឹងតាមសេចក្តីថ្លែងការណ៍របស់ខ្លួនចុះថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ថាការរំលាយគណៈបក្សសង្គ្រោះជាតិនឹងប៉ះពាល់ដល់ភាពស្របច្បាប់នៃដំណើរការបោះឆ្នោតមួយសហភាពអឺរ៉ុបបានថ្លែងថាដំណើរការបោះឆ្នោតមួយនឹងមិនមានភាពស្របច្បាប់នៅពេលដែលគណៈបក្សប្រឆាំងសំខាន់មួយមិនត្រូវបានរាប់បញ្ចូលការរំលាយគណៈបកប្រឆាំងដែលមានលក្ខណៈចាប់បង្ខំបានដកហូតយ៉ាងមានប្រសិទ្ធភាពនៅសិទ្ធិរបស់អ្នកដែលបានផ្ដល់ការគ្រប់គ្រងរបស់ពួកគេទៅលើគណៈបកសង្គ្រោះជាតិក្នុងការបោះឆ្នោតឆ្នាំ2013និងឆ្នាំ2017ស្ថានភាពមួយដែលនឹងអនុញ្ញាតឲ្យរាល់គណៈបកនយោបាយរួមទាំងគណៈបកសង្គ្រោះជាតិនិងមេដឹកនាំក៏ដូចជាអ្នកគ្រប់គ្រងរបស់គណៈបកនេះបានបន្តអនុវត្តមុខងារស្របច្បាប់របស់ពួកគេបានបន្តទៀតត្រូវតែស្ដារឡើងវិញឲ្យបានជាបន្ទាន់សហភាពអឺរ៉ុបក៏បានព្រមានថាប្រសិនបើកម្ពុជាចង់ទទួលបានផលប្រយោជន៍ពីកម្មវិធីពាណិជ្ជកម្មរបស់ខ្លួនតាមអ្វីដែលគេដឹងថាអ្វីៗទាំងអស់លើកលែងតែអាវុធ everything but arms នោះប្រទេសនេះត្រូវតែធានាឲ្យបាននូវការគោរពសិទ្ធិមនុស្សមន្ត្រីនាំពាក្យនៃស្ថានទូតអាមេរិកប្រចាំកម្ពុជាបានបដិសេធមិនផ្ដល់ការអធិប្បាយអំពីចំណាត់ការខាងសេដ្ឋកិច្ចដែលសហរដ្ឋអាមេរិកអាចនឹងធ្វើឡើងនៅពេលខាងមុខយ៉ាងណាមិញសេតវិមានរបស់ប្រធានាធិបតីអាមេរិកបានប្រតិកម្មខ្លាំងៗដោយប្រកាសផ្ដាច់ការគ្រប់គ្រងខាងថវិកាដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជូបនៅក្នុងកិច្ចសម្ភាសផ្ដាច់មុខជាមួយ VOA លោក William Hite ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានបញ្ជាក់ថារដ្ឋបាលរបស់លោកប្រធានាធិបតី Donald Trump កំពុងពិនិត្យឡើងវិញចំពោះក្រុមប្រទេសដែលស្ថិតក្នុងបញ្ជី GSP Generalized System of Preferences ទូទាំងពិភពលោករួមទាំងក្រុមប្រទេសនៅអាស៊ីលោក Hite ថាចំណាត់ការថ្មីរបស់ប្រធានាធិបតី Donald Trump នឹងមានការសើរឺហើយដាក់ចំណាត់ថ្នាក់ក្រុមប្រទេសដែលទទួលបាន GSP ឡើងវិញដោយផ្អែកទៅលើការគោរពសិទ្ធិកម្មករនិងការការពារកម្មសិទ្ធិបញ្ញា GSP គឺជាកម្មវិធីអនុគ្រោះពាណិជ្ជកម្មដែលមានចំណាស់40ឆ្នាំមកហើយហើយនៅក្រោមកម្មវិធីនេះគ្មានការយកពន្ធលើទំនិញជាច្រើនដែលចេញពីប្រទេសកំពុងអភិវឌ្ឍចូលទៅសហរដ្ឋអាមេរិកនិងផលិតផលបន្ថែមទៀតពីប្រទេសអភិវឌ្ឍតិចតួចហៅកាត់ថា LDBDC ប្រទេសស៊ុយអែតដែលជាម្ចាស់ជំនួយធំទី4របស់កម្ពុជាក៏ប្រកាសផ្ដាច់ជំនួយសម្រាប់កំណែទម្រង់វិមជ្ឈការកាលពីថ្ងៃទី28ខែវិច្ឆិកាលោក Thierry Mathieu ប្រធាននាយកដ្ឋានអាស៊ីនិងអូសេអានីនៃក្រសួងអឺរ៉ុបនិងការបរទេសបារាំងបានបញ្ជាក់ឲ្យដឹងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតបារាំងប្រចាំកម្ពុជាថាការរំលាយគណៈបកប្រឆាំងធំជាងគេការចាប់ខ្លួននិងការឃុំខ្លួនមេដឹកនាំគណៈបកនេះរួមទាំងការហាមឃាត់សមាជិកគណៈបកចំនួន118រូបធ្វើនយោបាយក្នុងអំឡុងពេល5ឆ្នាំបានចោទជាបញ្ហាដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ចំពោះលោកមុខលោកនាយករដ្ឋមន្ត្រីកម្ពុជាដែលកំពុងស្ថិតនៅក្នុងទីក្រុងប៉េកាំងចូលរួមកិច្ចប្រជុំកម្ពុជាជាមួយថ្នាក់ដឹកនាំបកកុម្មុយនីក្រុមហ៊ុនចិនចំនួន2បានសន្យាដាក់ទុនវិនិយោគលើទឹកប្រាក់ប្រមាណ7000លានដុល្លារអាមេរិកនៅកម្ពុជាលើគម្រោងដែលតាក់ទងនឹងវិស័យហេដ្ឋារចនាសម្ព័ន្ធទេសចរនិងវិស័យហិរញ្ញវត្ថុលោកអូនឆេងប៉ូនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅខណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងស្ថិតក្នុងដំណើរទស្សនកិច្ចផ្លូវការដើម្បីជជែកសន្ទនាផ្នែកនយោបាយជាន់ខ្ពស់ជាមួយថ្នាក់ដឹកនាំគណបកកុម្មុយនីស្តចិននៅទីក្រុងប៉េកាំងលោកបានទទួលការសន្យាពីសំណាក់ក្រុមហ៊ុនចិនចំនួន2ថានឹងដាក់ទុនវិនិយោគក្នុងទំហំទឹកប្រាក់7000លានដុល្លារអាមេរិកក្នុងគម្រោងយ៉ាងហោចណាស់ចំនួន4នៅប្រទេសកម្ពុជាបណ្ដាញផ្សព្វផ្សាយផ្លូវការរបស់លោកនាយករដ្ឋមន្ត្រីខ្មែរដែលបានរាយការណ៍បន្តតាមទំព័រ Facebook របស់លោកបានឲ្យដឹងថាគម្រោងទាំង4នោះរួមមានផ្លូវលបឿនលឿនពីភ្នំពេញទៅខេត្តព្រះសីហនុការកសាងទីក្រុងរណបការកសាងមជ្ឈមណ្ឌលផ្ដល់សេវាទេសចរនិងការវិនិយោគខ្នាតធំលើវិស័យធនាគារការប្រកាសឡើងអំពីការសន្យាវិនិយោគនេះធ្វើឡើងក្នុងជំនួបរវាងលោកហ៊ុនសែននិងលោកចាងយូលៀងប្រធានក្រុមហ៊ុន Greenland Holding Group និងក្រោយមកជាមួយលោកជេងរីសេងប្រធានក្រុមហ៊ុន Henan Transport Investment Group នៅឯផ្ទះសំណាក់រដ្ឋចិននៅទីក្រុងប៉េកាំង
ដែលប្រធានក្រុមហ៊ុនទាំងពីរបានបញ្ជាក់ថាការវិនិយោគខាងលើធ្វើឡើងក្នុងក្របខ័ណ្ឌនៃគំនិតដូចផ្ដើមផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់លោកប្រធានាធិបតីស៊ីជីនពីងដែលកំពុងក្រសោបអំណាចមហាសាលក្លាយជាបុរសខ្លាំងនៅប្រទេសចិនកុម្មុយនីសបណ្ដាញផ្សព្វផ្សាយផ្លូវការរបស់លោកនាយករដ្ឋមន្ត្រីបានរាយការណ៍មកថាសម្ដេចនាយកហ៊ុនសែនបានរីករាយស្វាគមន៍ដល់ការវិនិយោគរបស់ក្រុមហ៊ុនទាំងពីរចំពោះប្រទេសកម្ពុជាចំពោះការបើកធនាគារគឺសម្ដេចនាយកហ៊ុនសែននឹងផ្ដល់ជូនអាជ្ញាប័ណ្ណធនាគារដល់ក្រុមហ៊ុនហើយសម្ដេចនឹងបញ្ជាក់សារជាថ្មីអំពីភាពអនុគ្រោះរបស់ប្រទេសកម្ពុជាពោលគឺក្រុមហ៊ុនវិនិយោគបរទេសគឺអាចប្រើប្រាស់ទុនខ្លួនឯង 100% ដោយមិនចាំបាច់មានដៃគូវិនិយោគនៅក្នុងស្រុកឡើយបណ្ដាញផ្សព្វផ្សាយផ្លូវការដដែលបានឲ្យដឹងទៀតថានឹងមានការចុះអនុស្សរណៈយោគយល់គ្នាដើម្បីបើកផ្លូវនិងសម្រួលផ្លូវច្បាប់ដល់ការចាក់បញ្ចូលទឹកប្រាក់វិនិយោគខាងលើឲ្យបានរួចរាល់ត្រឹមខែមករាឆ្នាំ2018ពេលដែលលោកនាយករដ្ឋមន្ត្រីចិនលីកឈាងមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាលោកនាយករដ្ឋមន្ត្រីកម្ពុជាបានបង្ហាញក្តីសង្ឃឹមថាគម្រោងទាំងពីរខាងលើនឹងបង្កើតការងារជាង 20,000 កន្លែងជូនប្រជាជនកម្ពុជាការទទួលការវិនិយោគទំហំ 7,000 លានដុល្លារនេះធ្វើឡើងខណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងជាប្រធានគណៈបកប្រជាជនកម្ពុជាដែលកំពុងស្ថិតក្នុងអំណាចផងនោះបាននឹងកំពុងចូលរួមក្នុងកិច្ចប្រជុំថ្នាក់ដឹកនាំស្ដីអំពីការសន្ទនាកម្រិតខ្ពស់ជាមួយនឹងថ្នាក់ដឹកនាំគណៈបកនយោបាយមកពីទូទាំងសកលលោកដែលរៀបចំធ្វើឡើងដោយគណៈបកកុម្មុយនីស្តចិននៅទីក្រុងប៉េកាំងទីភ្នាក់ងារកាសែតផ្លូវការ People Daily របស់រដ្ឋចិនបានរាយការណ៍ថាទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជានិងទាំងអ្នកស្រីទីប្រឹក្សារដ្ឋអូសានស៊ូជីនៃប្រទេសមីយ៉ាន់ម៉ាសុទ្ធតែបានពលសរសើរវិដំឡៃយ៉ាងខ្ពស់មកលើការរៀបចំកិច្ចសន្ទនាកម្រិតខ្ពស់នេះថាបាននាំគណៈបកនយោបាយរបស់ខ្លួនទាញភ្ជាប់ការប្រស្រ័យទាក់ទងកាន់តែជិតស្និទ្ធជាមួយនឹងគណៈបកកុម្មុយនីស្តចិនការទទួលការសន្យាអំពីការវិនិយោគក្នុងទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់និងការសន្ទនានយោបាយកម្រិតខ្ពស់បែបនេះធ្វើឡើងនៅចំពេលដែលរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងស្ថិតក្នុងយុទ្ធនាការបង្ក្រាបក្រុមជំទាស់នៅក្នុងផ្ទះជាមួយនឹងការរំលាយគណបក្សសង្គ្រោះជាតិដែលជាគូប្រជែងដ៏មានឋានភាពរបស់គណបក្សប្រជាជនកម្ពុជារបស់លោកនឹងការបាញ់រះដោយប្រើសំណាញ់ច្បាប់លើបណ្ដាអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយដែលមិនចំណុះអេសរាជជននយោបាយក្នុងអំណាចគណៈដឹកការបង្ក្រាបផ្នែកនយោបាយខាងលើកំពុងទទួលការថ្កោលទោសនិងការកាត់ជំនួយហិរញ្ញវត្ថុជាបណ្ដើរបណ្ដើរពីបណ្ដារដ្ឋាភិបាលលោកខាងលិចរួមមានសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសសមាជិកមួយចំនួននៃសហភាពអឺរ៉ុបប្រទេសចិនបានប្រកាសអំពីការគាំទ្រឥតងាករេចំពោះទីក្រុងភ្នំពេញជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចរបស់ខ្លួននៅតំបន់អាស៊ីអាគ្នេយ៍តាមរយៈការសន្យានៃការផ្ដល់ការគាំទ្រផ្នែកនយោបាយនិងហិរញ្ញប្បទានក្នុងរូបភាពជាកម្ចីនិងការអភិវឌ្ឍជាច្រើនដាច់ទោះជាយ៉ាងណាក៏ដោយមានពេលមួយនោះសារព័ត៌មានរដ្ឋចិនក៏ធ្លាប់បានព្រមានអំពីហានិភ័យផ្នែកសេដ្ឋកិច្ចដែលរងឥទ្ធិពលពីកលយុគនយោបាយនៅកម្ពុជាផងដែរប្រទេសចិនបានក្លាយជាប្រភពវិនិយោគទាំងផ្នែកសាធារណៈនិងផ្នែកឯកជនធំជាងគេនៅកម្ពុជានាពេលប៉ុន្មានឆ្នាំចុងក្រោយនេះជាក់ស្ដែងបើតាមក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC បានឲ្យដឹងថាក្នុងឆ្នាំ2016តែឯងប្រទេសចិនមានចំណែកវិនិយោគដល់ទៅប្រមាណ 30% នៃមូលធនវិនិយោគសរុបពេញមួយឆ្នាំនៅកម្ពុជាដែលមានតម្លៃ3,600,000,000 ដុល្លារអាមេរិកការនេះនាំឲ្យអ្នកវិភាគមួយចំនួនបង្ហាញក្តីបារម្ភថាការពឹងផ្អែកលើច្រកចូលវិនិយោគពីចិនខ្លាំងពេកបង្កឲ្យមានការគំរាមកំហែងដល់ផ្នែកឯករាជ្យភាពសេដ្ឋកិច្ចនិងនយោបាយរបស់ប្រទេសកម្ពុជាអ្នកវិភាគនយោបាយលោកបណ្ឌិតឡាវមង្ហៃក្នុងបទសម្ភាសន៍តាមទូរស័ព្ទជាមួយ VOA បានហៅព័ត៌មាននៃការដាក់ទុនវិនិយោគថ្មីរបស់ចិននៅកម្ពុជានេះថាជាដំណឹងល្អតែលោកបានលើកឡើងនូវក្តីបារម្ភអំពីការពឹងផ្អែកទៅលើប្រភពតែមួយនៃការគ្រប់គ្រងផ្នែកសេដ្ឋកិច្ចនិងនយោបាយពីសំណាក់ប្រទេសចិនមកលើប្រទេសកម្ពុជាលោកឡាវមង្ហៃក៏បានលើកឡើងផងដែរថាបើជ្រុលតែជាប្រទេសធំជាងគេផ្នែកជំនួយនិងវិនិយោគសេដ្ឋកិច្ចនៅកម្ពុជាទៅហើយប្រទេសចិនដែលស្ថិតក្នុងចំណោមប្រទេសហត្ថលេខីកិច្ចព្រមព្រៀងសន្តិភាពនៅកម្ពុជាកាលពីឆ្នាំ1991ផងដែរនោះក៏គួរតែជំរុញរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យធានានូវប្រព័ន្ធអភិបាលកិច្ចល្អនិងប្រព័ន្ធយុត្តិធម៌សង្គមដែលប្រសើរជាងមុនលើយ៉ាងណាជួយធានានូវស្ថិរភាពយូរអង្វែងប្រយោជន៍ដើម្បីទីធ្លាដ៏ស្ងប់សុខនៅកម្ពុជាសម្រាប់វិនិយោគិនមកប្រកបរបរទទួលទានក៏ប៉ុន្តែអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសៀងថៃបានលើកឡើងថា
ទីផ្សារកម្ពុជាទទួលវិនិយោគិនដោយសេរីនិងគ្មានការរើសអើងហើយកន្លងមកវិនិយោគិនមកពីប្រទេសចិននិងក៏មានពីប្រទេសជប៉ុនផងដែរឃើញភាពតាក់ទាញរបស់កម្ពុជាជាងការមើលឃើញរបស់វិនិយោគិនមកពីតំបន់ដទៃម្ល៉េះហើយទើបនាំឲ្យការវិនិយោគពីចិនមានចំណែកធំជាងគេនៅកម្ពុជាអានេះគឺយើងអាចថានិយាយថាក៏ប្រទេសនេះគឺរបស់ប៉លិសឬប៉ុណ្ណោះគឺថាអ្នកមើលឃើញទីផ្សារប្រទេសយើងល្អមកមុនគឺទទួលទាំងអស់ណាអ្នកណាក៏យើងទទួលដែរមិនមានការរើសអើងទេផ្នែកពាណិជ្ជកម្មសេដ្ឋកិច្ចវិនិយោគដែរគឺចាំរើសទីលោកសៀងថៃបានបន្ថែមថាការវិនិយោគក្នុងទឹកប្រាក់ដ៏ធំមហាសាលខាងលើឆ្លើយតបនឹងតម្រូវការកន្លឹះនៃក្បាលម៉ាស៊ីនសេដ្ឋកិច្ចកម្ពុជាដើម្បីជំរុញកំណើនជាបន្តតួយ៉ាងដូចជាការកសាងផ្លូវល្បឿនលឿនដែលអាចកាត់បន្ថយថ្លៃដើមផលិតកម្មទៅលើផ្នែកដឹកជញ្ជូនឱ្យទាបជាងមុននិងក៏ដូចជាការវិនិយោគលើវិស័យធនាគារដែលអាចជួយសម្រួលលំហូរសាច់ប្រាក់រវាងប្រទេសចិននិងប្រទេសកម្ពុជាទាំងលើការទូទាត់ទំនិញតូចធំនានានិងការវិនិយោគនៅគ្រប់កម្រិតរាជការពារិទ្ធនីភ្នំពេញខ្ញុំអូនឆេងប៉ VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2យើងខ្ញុំមានសេចក្តីរាយការណ៍អំពីអ្នកជំនាញអង្គការសហប្រជាជាតិអំពីវិនិយោគឲ្យប្រទេសឡាវបង្កើនការគ្រប់គ្រងសម្រាប់កុមាររងគ្រោះពីការរំលោភបំពានផ្លូវភេទហើយនឹងសេចក្តីរាយការណ៍អំពីអូស្ត្រាលីត្រូវបានជំរុញឲ្យបង្កើនទំនាក់ទំនងជិតស្និទ្ធជាមួយចិនស្របពេលដែលឥទ្ធិពលរបស់សហរដ្ឋអាមេរិកចុះខ្សោយតទៅទៀតនេះលោកឈឹមសមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2លោកអូបាម៉ាជួបជាមួយសម្តេចដាឡៃឡាម៉ានិងលោកនាយករដ្ឋមន្ត្រីឥណ្ឌាម៉ូឌីក្នុងទីក្រុងញូដេលីពួកសកម្មប្រយុទ្ធវាប្រហារសកលវិទ្យាល័យមួយក្នុងប្រទេសប៉ាគីស្ថានបណ្តាលឲ្យមនុស្ស9នាក់ស្លាប់ប្រជាអធិរាជអាគីអូតូនៃប្រទេសជប៉ុននឹងដាក់រាជក្នុងឆ្នាំ2019លំដាប់តទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសមេតអរគុណបើតាមការិយាល័យរបស់សម្ដេចដាឡៃឡាម៉ាថាលោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ានិងសម្ដេចដាឡៃឡាម៉ាមានដឹកនាំសាសនាទីបេជួបគ្នានៅក្នុងទីក្រុងញូដេលីនៅថ្ងៃសុក្រនេះហើយជំនុំនេះផ្ដោតការយកចិត្តទុកដាក់លើការឧបត្ថម្ភផ្ចង់ផ្ដើមសន្តិភាពក្នុងពិភពលោកលោកអូបាម៉ាដែលកំពុងបំពេញទស្សនកិច្ចក្នុងប្រទេស3ក៏ជួបជាមួយលោកនាយករដ្ឋមន្ត្រី Narendra Modi នៃប្រទេសឥណ្ឌានៅក្នុងប្រទេសឥណ្ឌាដែលលោកបានទៅដល់ទីនោះក្រោយពីបានទស្សនាប្រទេសចិនសម្ដេចដាឡៃឡាម៉ាបានមានប្រាប់បន្ទូលថានេះជាការល្អណាស់ខ្ញុំយល់ថាជាការជួបជុំគ្នាល្អប្រសើរព្រះអង្គបានហៅលោកអូបាម៉ាថាជាមិត្តចាស់ម្នាក់និងជាមិត្តដែលព្រះអង្គទុកចិត្តនៅក្រោយព្រះអង្គបានជួបលោកអូបាម៉ានៅក្នុងសន្តិការមួយក្នុងទីក្រុងញូដេលីជំនួបនេះជាជំនួបលើកទី6រវាងមេដឹកនាំទាំងពីរនេះលោកអូបាម៉ានិងសម្ដេចដាឡៃឡាម៉ាបានជួបគ្នាកាលពីខែកក្កដាឆ្នាំទៅមិញនៅពេលលោកអូបាម៉ាទទួលព្រះអង្គនៅក្នុងសិទ្ធិវិមានដោយជំនះលើការជំទាស់ពីប្រទេសចិនដែលព័រណីសម្ដេចថាជាអ្នកទៀមទាបំបែករដ្ឋម្នាក់ហើយព្រួយបារម្ភថាជំនួបបែបនេះបញ្ជូនសញ្ញាខុសទៅឲ្យក្រុមជនជាតិទីបេពួកអ្នកធ្វើការវាប្រហារអត្តឃាតមួយក្រុមដែលមានអាវុធច្រើនបានធ្វើការវាប្រហារទៅលើអ្នកចម្ដលស្រាវជ្រាវកសិកម្មមួយរបស់រដ្ឋាភិបាលនិងកន្លែងដែលពួកនិស្សិតរស់នៅជិតទីនោះនៅក្នុងផ្នែកពីរយប់នៃប្រទេសប៉ាគីស្ថាននៅថ្ងៃសុក្រនេះបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់9នាក់បាត់បង់ជីវិតនិងបានធ្វើឲ្យមនុស្សជាង35នាក់ទៀតត្រូវរបួសពួកប៉ូលីសនិងកងឯកភាពប្រឆាំងនឹងភេរវកម្មរបស់រដ្ឋាភិបាលប៉ាគីស្ថានបានឡោមព័ទ្ធកន្លែងដែលមានរបងដែលមានកំផែងព័ទ្ធជុំវិញនេះជាបន្ទាន់នៅក្នុងទីក្រុងបេសាវ៉ាហើយបានចាប់ផ្ដើមធ្វើកិច្ចប្រតិបត្តិការជួយសង្គ្រោះការបាញ់កំភ្លើងតគ្នាជាមួយនឹងពួកភេរវកជននឹងមានរយៈពេល 3-4 ម៉ោងហើយបានបណ្ដាលឲ្យជនសកម្មប្រយុទ្ធ3នាក់ងាប់លោកសាឡាហ៊ូឌីនម៉ាស៊ូតមេប៉ូលីសនៅក្នុងខេត្តនោះបាននិយាយប្រាប់ពួកអ្នកកសាថាពួកអ្នកស៊ើបអង្កេតកំពុងខិតខំព្យាយាមធ្វើឲ្យដឹងតើសាកសពមនុស្សទី4ដែលបានត្រូវ
ទាញយកពីកន្លែងកើតហេតុនេះជាជនសកម្មប្រយុទ្ធឬបែបណាលោកបាននិយាយថាពួកប៉ូលីសនិងពួកសមាជិកនៃកងប្រឆាំងនិងភេរវកម្មក៏ស្ថិតនៅក្នុងចំណោមពួកជនដែលត្រូវរបួសផងដែរជនរងគ្រោះជាច្រើនអ្នកនៅក្នុងការវាយប្រហារការពីថ្ងៃសុក្រនេះគឺជាពួកនិស្សិតហើយពួកជនដែលបានកំពុងទទួលការព្យាបាលនៅក្នុងមន្ទីរពេទ្យនានានៅក្នុងទីក្រុងនេះបានទទួលការព្យាបាលពីព្រោះមានរបួសដោយសារក្រកំភ្លើងនេះបើតាមការប្រាប់ឲ្យដឹងដោយពួកវិជ្ជាជីវៈនៅក្នុងមន្ទីរពេទ្យទាំងនោះរដ្ឋាភិបាលនៃប្រទេសជប៉ុនបានប្រកាសនៅថ្ងៃសុក្រនេះថាប្រជាអធិរាជជប៉ុនអាគីហីតូនឹងដាក់រាជនៅថ្ងៃទី30ខែមេសាឆ្នាំ2019ព្រះអង្គនឹងមានអ្នកបន្តដំណែងគឺព្រះអង្គម្ចាស់រជតិយិតណារូហីតូក្រុមប្រឹក្សាពាណិជ្ជវាំងនៃប្រទេសជប៉ុនបានធ្វើសេចក្តីសម្រេចចិត្តនេះនៅថ្ងៃសុក្រនេះអំពីថ្ងៃខែដែលព្រះអង្គត្រូវដាក់រាជកាលពីឆ្នាំទៅមិញប្រជាអធិរាជអាគីតូបានមានប្រជាមន្ទូលថាព្រះអង្គមានវ័យចាស់ជរាហើយមានសុខភាពមិនល្អផងដែលមិនអាចឲ្យព្រះអង្គបំពេញបរិយាកាសនកិច្ចរបស់ព្រះអង្គឲ្យបានពេញលេញកាលពីប៉ុន្មានឆ្នាំថ្មីៗនេះប្រជាអធិរាជនៃប្រទេសជប៉ុនបានទទួលការវះកាត់បេះដូងហើយព្រះអង្គមានជំងឺរលាកតុងសួតហើយនៅពេលនេះក៏ព្រះអង្គបានទទួលការព្យាបាលជំងឺមហារីកគ្រប់ពេញប្រស្តេតផងដែរលោកសំទុះប្រជាអធិរាជអាគីតូជាប្រជាអធិរាជទី1នៃប្រទេសជប៉ុនដែលនឹងដាក់រាជនៅក្នុងរយៈពេល200ឆ្នាំកន្លងមកនេះលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមេតនឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសមេតអរគុណចៅក្រមម្នាក់នៃតុលាការកំពូលប្រទេសអេស្ប៉ាញក្នុងទីក្រុងម៉ាឌ្រីដបានចាប់ផ្ដើមសាកសួរចម្លើយពួកមេដឹកនាំនៃការទាមទារឯករាជ្យតំបន់កាតាឡូញ៉ាដែលជាប់ពន្ធនាគារដែលកំពុងស្វាស្វែងឲ្យមានការដោះលែងពួកគេពីការឃុំឃាំងនៅមុនការបោះឆ្នោតតំបន់នៅពេលបន្តមកទៀតនៅខែនេះនៅថ្ងៃសុក្រនេះចៅក្រមតុលាការកំពូលប៉ាប្លូឡារីណាបានចាប់ផ្ដើមសារឬពិនិត្យមើលជាថ្មីអំពីការដាក់គុកសមាជិក8នាក់នៃរដ្ឋាភិបាលបន្ទនេះដែលបានត្រូវរំលាយចោលនៅសកម្មជនល្បីឈ្មោះ2នាក់ទៀតលោកអូរយ៉ាល់ហ៊ុនកេរ៉ាស់អនុប្រធានតំបន់កាតាឡូញ៉ាស្ថិតនៅក្នុងចំណោមពួកជនដែលជាប់ពន្ធនាគារជាដែរអ្នកនយោបាយទាំង8នាក់នេះប្រឈមនឹងការចាប់ប្រកាន់ពីបទនាំបំបះបំបោបទបះបោនឹងគេបន្លំប្រកាសនៅក្រៅរដ្ឋាភិបាលកាតាឡានបានប្រកាសឯករាជ្យពីប្រទេសអេស្ប៉ាញសកម្មជនពីរនាក់នោះប្រឈមនឹងការចាប់ប្រកាន់ពីបទនាំបំបះបបោដោយសារមុខនីតិរបស់ពួកគេនៅក្នុងការធ្វើបាតកម្មនៅក្នុងតំបន់បាសេឡូណាប្រធានថ្មីនៃទីភ្នាក់ងារវប្បធម៌របស់អង្គការសហប្រជាជាតិបានអំពាវនាវឲ្យមានការការពារខ្លាំងជាងមុននៅកន្លែងគេមរតកវប្បធម៌ពិភពលោកជាពិសេសនៅក្នុងតំបន់មានសង្គ្រាមលោកស្រី Audrey Azoulay បាននិយាយប្រាប់ការប្រជុំនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីថ្ងៃប្រហែលម្សិលមិញថាកន្លែងគេមរតកពិភពលោករបស់អង្គការ UNESCO 82ដែលស្ថិតនៅក្នុងពិភពអារ៉ាប់មានកន្លែងវប្បធម៌បែបនេះចំនួន17ស្ថិតនៅក្នុងបញ្ជីនៃកន្លែងដែលអាចជួបប្រទះគ្រោះថ្នាក់បានលោកស្រីបានមានប្រសាសន៍ថាកន្លែងគេមរតកវប្បធម៌ពិភពលោកទាំង6នៅក្នុងប្រទេសស៊ីរីមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដែលមានរួមបញ្ចូលទាំងទីក្រុងប៉ាមេរ៉ានិងទីក្រុងអាលេប៉ូដែលជាទីក្រុងចាស់បំផុតនៅក្នុងពិភពលោកផងដែរហើយក្រុងអាលេប៉ូបានធ្វើបានទទួលការខ្ទេចខ្ទាំដោយសារសង្គ្រាមនៅក្នុងប្រទេសស៊ីរីលោកស្រីក៏បានមានប្រសាសន៍ប្រាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាកន្លែងវប្បធម៌ជាង100នៅទូទាំងប្រទេសអ៊ីរ៉ាក់ក៏មានការខូចខាតច្រើនណាស់ដែរពួកមេដឹកនាំក្នុងទ្វីបអាហ្វ្រិកនិងទ្វីបអឺរ៉ុប
ban yo srob khnie bangkan kech khat kham prang prang dam bei thvoe mietu phum nivat puok chun chamnak srok rop pon neak da chop chang nak knong pratie libi hai chun khlas knong bada chun tang ni ban that nak knong sthanphiep akrok mun aak niyei ban puok me puok pramok rat praman 80 neak nei sakphiep europ nang sakphiep afrik ban banchop sanisat 2 thngai robas puok ke nak knong pratikot divor kat pi thngai prohos doy ban sanya than nak bangkan ka prayot robas puok ke prachang nang puok chuin do manu. Tip sai របស់ VOA នៅយុគនេះចាប់តែប៉ុណ្ណេះ ប៉ុន្តែ លោក អ្នកនាង ដែល អាច ស្ដាប់ ឬ អាន ព័ត៌មាន VOA ឡើង វិញ តាម រយៈ គេហទំព័រ khmer.voanews.com និង អាច ទស្សនា ជា វីដេអូ តាម រយៈ អាស័យដ្ឋាន facebook.com/voaខ្មែរ ហើយ នៅ ព្រឹក ស្អែក សូម លោក អ្នកនាង រង់ចាំ ស្ដាប់ ការ ផ្សាយ បន្ត ផ្ទាល់ របស់ យើង ពី ម៉ោង 5 ដល់ ម៉ោង 5:30 នាទី